សម្តេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានាព្រឹកថ្ងៃទី1ខែកក្កដាឆ្នាំ2024បានផ្តល់នូវអនុសាសន៍ណែនាំចំនួន5ចំណុចដល់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងភាគីពាក់ព័ន្ធដើម្បីអភិរក្សកូនត្រីពូជដែលមានប្រសិទ្ធភាពសេដ្ឋកិច្ចខ្ពស់ដើម្បីលើកកម្ពស់ជីវភាពវារីវប្បករនិងកាត់បន្ថយសម្ពាធមកលើធនធានជលផលធម្មជាតិសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្តល់នូវអនុសាសន៍ណែនាំ5ចំណុចដល់ក្រសួងកសិកម្មនិងភាគីពាក់ព័ន្ធដើម្បីអភិរក្សកូនត្រីពូជដែលមានប្រសិទ្ធភាពសេដ្ឋកិច្ចខ្ពស់ដើម្បីលើកកម្ពស់ជីវភាពវារីវប្បករនិងកាត់បន្ថយសម្ពាធមកលើធនធានជលផលធម្មជាតិការដាក់ចេញនូវអនុសាសន៍ទាំងនេះធ្វើឡើងក្នុងឱកាសដែលសម្តេចធិបតីបានអញ្ជើញលែងកូនត្រី 1.5 លានក្បាលចូលបឹងធំក្នុងស្រុកព្រៃឈរខេត្តកំពង់ចាមនាព្រឹកថ្ងៃទី1ខែកក្កដាឆ្នាំ2024នាឱកាសនោះសម្តេចធិបតីមានប្រសាសន៍ថាទន្ទឹមនឹងការគាំទ្ររបស់រាជរដ្ឋាភិបាលចំពោះសកម្មភាពការងារដែលក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបាននឹងកំពុងអនុវត្តដើម្បីពង្រឹងការគ្រប់គ្រងការអភិរក្សនិងការគ្រប់គ្រងធនធានជលផលប្រកបដោយនិរន្តរភាពសម្រាប់កូនចៅចំនួនក្រោយហើយនឹងបំផុសស្មារតីទេវាមច្ឆាមួយកក្កដាក្នុងដួងចិត្តយើងទាំងអស់គ្នាសូមផ្ដល់អនុសាសន៍មួយចំនួនដូចតទៅអាដាមលោកជំទាវអស់លោកលោកស្រីអ៊ំពូមីងបងប្អូនប្រជាពលរដ្ឋទាំងអស់អញ្ចឹងទន្ទឹមនឹងការគាំទ្ររបស់រាជរដ្ឋាភិបាលចំពោះសកម្មភាពការងារដែលក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបាននឹងកំពុងអនុវត្តដើម្បីពង្រឹងការគ្រប់គ្រងនឹងការភិរិយឬការភិវត្តធនធានជលផលប្រកបដោយនិរន្តរភាពសម្រាប់កូនចៅជំនាន់ក្រោយរបស់យើងបំផុសស្មារតីមច្ឆាទីមច្ឆាទេវីមួយកក្កដាឲ្យស្ថិតនៅក្នុងដួងចិត្តយើងទាំងអស់គ្នាខ្ញុំសូមផ្ដល់នូវអនុសាសន៍មួយចំនួនដូចតទៅទី1រដ្ឋបាលជលផលត្រូវបន្តពង្រឹងការភិរិយធនធានជលផលព្រៃលិចទឹកព្រៃកោកាងជាពិសេសការភិរិយពូជត្រីមេពូជសត្វផ្សោតទន្លេមេគង្គនិងវារីសត្វងាយរងគ្រោះឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ព្រមទាំងបន្តលែងកូនត្រីមេពូជបន្ថែមទៀតទៅក្នុងទីជម្រកធម្មជាតិទន្ទឹមនេះរដ្ឋបាលជលផលត្រូវសិក្សាកែលម្អនិងស្ដារកន្លែងអភិរក្សត្រីមេពូជនិងត្រីជម្រកបច្ឆាជាតិផ្សេងទៀតដែលគោករីរៈពិសេសនៅរដូវប្រាំងត្រង់ចំណុចនេះខ្ញុំសូមលើកទឹកចិត្តឲ្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងក្រសួងធនធានទឹកទុននិយមបង្កើនកិច្ចសហការកាន់តែជិតស្និទ្ធថែមទៀតដើម្បីការពារនិងសង្គ្រោះជម្រកត្រីបេពូជនិងវារីសត្វងាយរងគ្រោះទី2ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ត្រូវដឹកនាំនិងជំរុញការគ្រប់គ្រងការចុះបញ្ជីដីរដ្ឋឲ្យបានឆាប់រហ័សដើម្បីទប់ស្កាត់នឹងបង្ក្រាបចលនាទន្ទ្រានកាន់កាប់ដីរដ្ឋជាពិសេសតំបន់ជំវិញបឹងទលេសាបដែលជាត្រីដែលជាជំរកត្រីពងកូនជំរកត្រីនិងជាកន្លែងស្វែងរកចំណីទន្ទឹមនឹងនេះក្រសួងស្ថាប័នពាក់ព័ន្ធរដ្ឋបាលអ្នកក្រមជាតិនិងដៃគូអភិវឌ្ឍន៍គួរបន្តចូលរួមជំរុញចលនាតាមព្រៃលិចទឹកតាមព្រៃកោកាងឡើងវិញដើម្បីផ្ដល់ជាជំរកពងកូនសម្រាប់វារីសត្វគ្រប់ប្រភេទនិងថែរក្សាទេរន្តរភាពប្រព័ន្ធអេកូឡូជីកន្លងទៅយើងបានធ្វើកិច្ចការងារយ៉ាងសស្រាក់សស្រាប់អញ្ញាធិការទលីសាបក៏ដូចជាក្រសួងពាក់ព័ន្ធក្រសួងកសិកម្មក្រសួងធនធានទឹកអាដាមបកសាយសវាបន្តដឹកនាំការងារដើម្បីយើងធ្វើការចុះបញ្ជីរបស់បង្គោលព្រំនៅតាមតំបន់នៅក្នុងជុំវិញបឹងទលីសាបហ
ើយកន្លងទៅក៏មានការកាប់ទន្ទ្រានមួយចំនួនដែលយើងបានចាត់វិធានការជាបន្តបន្ទាប់ខ្ញុំសូមឲ្យអាជ្ញាធរមូលដ្ឋានកម្លាំងសមត្ថកិច្ចទាំងអស់ត្រូវអនុវត្តឲ្យបានតឹងរឹងបំផុតទៅលើវិធានការនៅក្នុងការពារតំបន់នេះហើយយើងនឹងបន្តធ្វើថ្ងៃមុនមានការចាត់វិធានការផ្លូវច្បាប់មួយចំនួនហើយកិច្ចការនេះមិនទាន់ចប់ទេយើងនឹងបន្តធ្វើតទៅទៀតហើយនៅពេលខាងមុខឆាប់ៗនេះនឹងមានការដាក់ចេញនៅវិធានការជាច្រើនផ្សេងទៀតអញ្ចឹងខ្ញុំសូមឲ្យអព្ភវិរឲ្យអាជ្ញាធរមូលដ្ឋានមន្ត្រីនិងប្រជាពលរដ្ឋរបស់យើងដើម្បីចូលរួមទប់ស្កាត់ការកាប់ទន្ទ្រានប្រៃដីទីដែលធ្វើឲ្យប៉ះពាល់ទៅដល់ប្រព័ន្ធអេកូឡូស៊ីនិងប្រព័ន្ធត្រីទឹកសាបការឈូសឆាយទ្រង់ទ្រាយធំការប្រើប្រាស់ជីគីមីហួសហេតុដែលធ្វើឲ្យមិនត្រឹមតែធ្វើឲ្យអស់ប្រៃឈើសម្រាប់ប្រៃលិចទឹកទេប៉ុន្តែពេលទឹកឡើងវានឹងទៅជាប្រភពនៅក្នុងការធ្វើឲ្យពលត្រីស្លាប់តពុយដែលយើងត្រូវការអញ្ចឹងត្រូវហ៊ានអាកាសដើម្បីធ្វើការទប់ស្កាត់ផលប្រយោជន៍របស់មនុស្សមួយចំនួនតូចដើម្បីការពារផលប្រយោជន៍រួមរបស់ប្រទេសជាតិរបស់យើងប្រព័ន្ធអេកូឡូស៊ីនៅជុំវិញត្រីទឹកសាបនៅជុំវិញបឹងទន្លេសាបជម្រកត្រីពងនឹងរួមគ្នាដើម្បីដាំព្រៃដាំដើមឈើឡើងវិញត្រូវបន្តធ្វើហើយធ្វើជាប់ជាប្រចាំមិនចប់ទេហើយសូមកុំសមាសម័យថារដ្ឋាភិបាលធ្វើតែពេលនេះហើយដកថយទុកលំហឲ្យធ្វើសកម្មភាពប្រេះផ្ដាសអត់ទេយើងនៅបន្តធ្វើបន្តថែរក្សាដរាបណាបឹងទន្លេសាបនៅតែជាជំរកត្រីពងនៅតែជាតំបន់ដែលត្រូវការពារប្រព័ន្ធអេកូឡូស៊ីដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋទូទាំងប្រទេសរាជរដ្ឋាភិបាលត្រូវមានកាតព្វកិច្ចដាច់ខាតដើម្បីការពារតំបន់នេះហើយយើងនឹងបន្តជាប្រចាំតទៅទៀតនេះគឺជាការបដិញ្ញាចិត្តហើយសូមកុំចង់សាក់លបងគិតថារដ្ឋាភិបាលថ្មីក្មេងៗអត់ហ៊ានធ្វើអីខ្ញុំសូមបញ្ជូនសារឲ្យយើងនឹងបន្តធ្វើព្រោះជាកាតព្វកិច្ចកាន់តួនាទីនៅក្នុងរដ្ឋមិនថាក្មេងមិនថាចាស់មានភារកិច្ចដើម្បីការពារនិងអភិវឌ្ឍប្រទេសជាតិដោយចេរភាពសម្រាប់ទាំងអស់គ្នានេះជាកាតព្វកិច្ចខ្ញុំបញ្ជូនសារប្រប៉ុណ្ណេះខ្ញុំអត់បញ្ជូនសារច្រើនទេយើងធ្វើហើយកុំឲ្យស្ដាយថាចង់សាកធ្វើមែនណាកលែងមកកកូកទៅធ្វើហើយខ្ញុំសូមឲ្យអំពាវនាវឲ្យប្រជាពលរដ្ឋដែលនៅទីនោះនៅក្នុងតំបន់មួយដែលយើងកាត់ឲ្យប្រជាពលរដ្ឋដែលភូមិឋានដែលគាត់មានរាប់សិបឆ្នាំមកហើយនៅទីនោះអ្នកធ្វើនៅក្នុងតំបន់ពីរតែមានសិទ្ធិអាស្រ័យផលសូមប្រើប្រាស់ហើយក្រសួងកសិកម្មត្រូវធ្វើការសហការជាពិសេសណែនាំការប្រើប្រាស់ជីអីផ្សេងផ្សេងព្រោះអានឹងតែធ្វើមិនស្រួលគឺដូចអញ្ចឹងគាត់ដាក់យកមកអស់ដៃដល់ពេលទឹកឡើងមកនៅហ្នឹងបាទអញ្ចឹងវាពុលត្រីបាទហើយយើងក៏មិនចង់ហូបត្រីដែលយកមកកថាស្រួលចាប់ព្រោះវាងាប់ហើយយកមកដើម្បីហូបអានឹងចប់ហើយអានឹងខ្ញុំចាំ
ប្រធាន USAID មួយកាលពីដើមឆ្នាំ90គាត់ប្រាប់ខ្ញុំគាត់ទៅស្រុកមួយគាត់ចូលហាងហូបបាយគាត់ចូលហាងហូបបាយគាត់ចូលទៅប៉ុន្តែមុនហ្នឹងគាត់ជិះកាត់កន្លែងបឹងមួយដែលគេប្រើឆ្នាំដើម្បីបំពុលត្រីយកដល់ទៅហូបបាយគេយកត្រីមកគាត់សួរថាត្រីហ្នឹងមកពីណាគាត់ថាចាប់នៅក្បែរហ្នឹងគាត់ថាហូបអត់ទេមិនបាច់ហូបទេសុខភាពប្រជាពលរដ្ឋសំខាន់អញ្ចឹងគឺកិច្ចការមានជីវភាពហើយតែសុខភាពសំខាន់អញ្ចឹងការហូបចុករបស់ប្រជាពលរដ្ឋត្រូវគិតគូរហើយជាពិសេសវិធីសាស្ត្រក្នុងការដាំដោះចិញ្ចឹមដើម្បីកាត់បន្ថយគីពីឲ្យបានច្រើនព្រោះអានេះតែម្ដងតែតាមបង្កើតបញ្ហាច្រើនដែរសំណួរសួរថាហេតុអីឥឡូវមនុស្សច្រើនឆាប់កង់សៀបន្តិចតិចសួរទៅ10នាក់យ៉ាងហោចណាស់មានម្នាក់ដាក់អាសរសៃបេះដូងមានអ៊ំអ៊ំពូពូខ្លះគាត់ខឹងពេកគាត់ថាជំនន់អាពតមិនឲ្យគាត់ហូបឥឡូវពេតមិនឲ្យគាត់ហូបទៀតចុះពេតហាមថាបងអើយលើសជាតិស្ករហើយអើលើសខ្លាញ់ហើយអញ្ចឹងគាត់ខឹងពេតមិនឲ្យហូបអញ្ចឹងសុខភាពប្រជាពលរដ្ឋជាសំខាន់ឥឡូវពិភពលោកក៏វិវត្តដែរកាលមុនគេវិវត្តទៅប្រើជីគីមីផលិតផលពោះឥឡូវចាប់ផ្ដើមអាផលិតផលដែលអត់ប្រើគីមីថ្លៃវិញទៅលើពិភពលោកដោយសារបញ្ហាសុខភាពវិវត្តអញ្ចឹងនៅយើងក៏ល្អការប្រើប្រាស់និងការជួយដល់ប្រជាពលរដ្ឋយើងការបច្ចេកទេសហើយជាពិសេសនៅតំបន់បឹងទន្លេសាបទេខ្ញុំសូមឲ្យចូលរួមដើម្បីថែរក្សាទាំងអស់គ្នាសម្ដេចតេជោបានដាក់ចេញនៅគោលនយោបាយពីដើមចុងអាណត្តិមុនដោយសារការកំណត់ព្រំរបស់យើងពីមុនវាប៉ះពាល់ខ្លះទៅដល់ប្រជាពលរដ្ឋរបស់យើងដែលមានលំនៅឋានយូរហើយកំណត់នៅក្នុងតំបន់ហាមឃាត់អញ្ចឹងបានយើងឲ្យកែសម្រួលឡើងវិញចុះបញ្ជីកំណត់ព្រំដីឡើងវិញហើយការចុះយុទ្ធនាការចុះបញ្ជីដីគឺយើងធ្វើទូទាំងប្រទេសមិនតែបឹងទន្លេសាបទេហើយនៅខេត្តកំពង់ចាមនេះនឹងទៅជាខេត្តទី1ក្នុងពេលឆាប់ឆាប់ដែលគេមិនឯដំអភិបាលបោដើម្បីខ្ញុំប្រកាសនៅក្នុងការបិទបញ្ចប់ការចុះបញ្ជីដីជាប្រព័ន្ធដើម្បីផ្ដល់ជូនប្រជាពលរដ្ឋអញ្ចឹងខេត្តនេះខេត្ត1ខេត្តដែលដោះអស់មីនគឺមានច្រើនជាងដល់ជាងពាក់កណ្ដាលហើយយើងបន្តដោះទៀតតែបិទបញ្ចប់ការចុះបញ្ជីដីដើម្បីកាត់បន្ថយនៅទំនាស់ដីតាមរយៈនេះគឺយើងទៅផ្ដោះនៅខេត្តពុកចាបទី1ហើយយើងនឹងបន្តទៅទៀតយើងនៅសល់ប្រហែលជាຕົង5លានក្បាលដីទៀតដែលត្រូវចុះបញ្ជីទៅប្រគល់តាយើងទាំងអស់7លានក្បាលដីយើងធ្វើបានជាង2លានឥឡូវកំពុងឲ្យចាត់ចែងថ្ងៃមុនឃើញលើកម្រងថវិកាជាង110លានដុល្លារស្នើសុំបងដើម្បីបញ្ចប់នៅក្នុងការចុះបញ្ជីក្បាលដីនេះបាទដើម្បីធ្វើយ៉ាងណាដីរដ្ឋដីឯកជនដើម្បីចេញជាប្រព័ន្ធឲ្យស្រួលបងប្អូនកុំឲ្យមានទំនាស់អីផ្សេងផ្សេងកំណត់ឲ្យច្បាស់អញ្ចឹងសូមគោរពឲ្យបានជាពិសេសនៅតំបន់អភិរក្សផ្សេងផ្សេងរួមទាំងតំបន់បឹងទន្លេសាបយើងផងទី3គណៈកម្មការអន្តរក្រសួងដើម្បីទប់ស្កាត់នៅមកក្រាបបទល្មើសនេសាទនៅបឹងទន្លេសាបត្រូវពង្រឹងកិច្ចសហការឲ្យកាន់តែជិតស្និទ្ធនិងបង្កើនការទប់ស្កាត់ការនេសាទខុសច្បាប់ជាពិសេសក្នុងរដូវបិទនេសាទដែលត្រីកំពុងពងកូន
ព្រមទាំងចាត់វិធានការបើកម៉ាត់ចំពោះការផលិតការចែកចាយនិងការប្រើប្រាស់ឧបករណ៍នេសាទដែលមានលក្ខណៈបំផ្លិចបំផ្លាញខ្លាំងដូចជាឧបករណ៍ឆក់និងស្បៃមុខជាដើមទន្ទឹមនេះគួរបង្កើនការផ្សព្វផ្សាយការអប់រំនិងការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការពិរិយនិងការធានានិរន្តរភាពទុនធានជលផលសម្រាប់កូនចៅជំនាន់ក្រោយរបស់យើងទី4រដ្ឋបាលជលផលរដ្ឋបាលថ្នាក់ក្រោមជាតិតួអង្គពាក់ព័ន្ធត្រូវពង្រឹងសមត្ថភាពសហគមន៍នេសាទក្នុងការគ្រប់គ្រងការពារនិងអភិរក្សទុនធានជលផលស្របតាមទិសស្លោកសហគមន៍នេសាទគ្មានបទល្មើសជលផលត្រូវខិតខំពង្រីកសកម្មភាពទេសចរធម្មជាតិនៅតាមបណ្ដាសហគមន៍ទាំងអស់ជាពិសេសនៅតាមតំបន់ដែលសម្បូរដោយមច្ឆាជាតិសត្វផ្សោតសត្វស្លាបព្រៃលិចទឹកព្រៃកោងកាងដែលគ្រប់គ្រងជីវភាពប្រជានេសាទនិងកាត់បន្ថយការពឹងផ្អែកទៅលើការនេសាទតែមួយមុខសម្រាប់ទ្រទ្រង់ជីវភាពទី5ជំរុញវារីវប្បកម្មតាមគ្រប់រូបភាពតាមទឹកសាបទឹកសមុទ្រទាំងសមុទ្រដោយលើកកម្ពស់ការស្រាវជ្រាវបច្ចេកទេសបង្កើតភ្នាក់ងារវារីជាតិកម្រដែលប្រជុំនឹងការផុតពូជដើម្បីអភិរក្សនិងកូនត្រីពូជដែលមានប្រសិទ្ធភាពសេដ្ឋកិច្ចពូជដើម្បីលើកកម្ពស់ជីវភាពវារីវប្បកម្មផងនិងកាត់បន្ថយសម្ពាធមកលើធនធានជលផលធម្មជាតិផងទន្ទឹមនេះត្រូវបង្កើតការត្រួតពិនិត្យគុណភាពសុវត្ថិភាពសមត្ថភាពកែច្នៃនិងការអភិវឌ្ឍខ្សែច្រវាក់តម្លៃជលផលដើម្បីពង្រឹងភាពប្រកួតប្រជែងរបស់ផលផលិតផលជលផលកម្ពុជាទាំងសម្រាប់ទីផ្សារក្នុងស្រុកក្រៅប្រទេសជាមួយគ្នានេះដែរខ្ញុំសូមបំពេញរៀបនិងលើកទឹកចិត្តឲ្យដៃគូអភិវឌ្ឍវិស័យឯកជនចូលរួមគាំទ្រឲ្យកាន់តែខ្លាំងក្លាថែមទៀតតាមរយៈការផ្ដល់បច្ចេកទេសនិងដើមទុនរួមទាំងហិរញ្ញប្បទានការប្រាក់ទាបដើម្បីជំរុញវារីវប្បកម្មនិងការកែច្នៃផលិតផលជលផលកម្ពុជា។